ស្តីបងប្អូននេះម៉ាស៊ីនអឺយើងលាងទ្រុងជ្រូកបងប្អូននេះ robot នេះបងប្អូនអានេះគឺក្រិចមែនតើអញ្ចឹងយើងដាក់ robot នេះដើម្បីសម្អាតទ្រុង ហើយបន្ទាប់ពីយើងលាងជាមួយ robot នេះហើយពេលព្រលឹមឡើងថ្ងៃស្អែកគឺយើងអឺយក robot នេះចេញគឺយើងចាប់ផ្ដើមលាងអឺដោយដៃមួយសាទៀតបងប្អូនដោយសារនេះយើងគាត់នៅលាងសម្អាតវាមួកជ្រូកដែលវាក្រាស់ក្រាស់យើងបាញ់អត់ចេញយើងបាញ់អានេះជំរះវាមួយសាសិនពេលព្រលឹមឡើងយើងបាញ់ជាមួយដៃទៅវារីកទៅវាស្រួលយើងបាញ់ចឹងបងប្អូន ហើយខាងនេះគឺយើងបានបាញ់វារួចហើយអញ្ចឹងព្រឹកមកយើងចាប់ផ្ដើមបាញ់អាដែលវានៅប្រឡាក់តិចតិចហ្នឹងគឺយើងធ្វើការបាញ់សម្អាតវាមួយសាទៀតគឺរួចរាល់មុនពេលយើងដាក់មេជ្រូកចូលអញ្ចឹងណាបងប្អូនអញ្ចឹងនេះគឺជាវីដេអូនៅកន្លែងចាំជ្រូករបស់ខ្ញុំបងប្អូន ចឹងបន្ទាប់ពីគេដេញមេជ្រូកដេញកូនចេញអស់ហើយគឺគេចាប់ផ្ដើមបើកទឹកបើកអីដើម្បីដាក់ robot ដើម្បីលាងសម្អាតបងប្អូនហើយអានេះបន្ទាប់ពីយើងលាងសម្អាតជាមួយ robot ហើយមួយសាបន្ទាប់មកខ្ញុំដូរវាទៅខាងនោះមួយសាទៀតហើយថ្ងៃស្អែកយើងនឹងដក robot នឹងចេញដើម្បីលាងដៃប្រើដៃបងប្អូន។